ลำลายคุณสมสอบตะใบกันลึกจูนกูออกเมาสตรีดำใบอาถรรพ์นโยบายบานจมนักจับดำทมอมพอดระบอบสตรีเรียนฉบับยื่นเกียร์บองโอนเกียร์ปุกได้ปุกเยี่ยมได้มีเราจุ่มรุ่งเลือกจะจัดไอโกนสตรีระบอบยื่นเรียนฉบับให้ฉบับนู้นเวียนเหม็นเราแต่ฉบับใส่จานตีฉบับไอแต่ยื่นปลาวัดไงฉบับกูสาច្បាប់ភូមិបាលច្បាប់រដ្ឋធម្មនុញ្ញច្បាប់អាពាហ៍ពិពាហ៍ច្បាប់ចរាចរណ៍វាចាំសាលាបង្រៀនយើងក៏ចាំទៅប៉ុន្តែយើងទៅដល់បង្រៀនប៉ុន្តែច្បាប់ពីរដែលត្រូវបង្រៀនស្ត្រីឲ្យចេះធ្វើនយោបាយគឺកិច្ចព្រមព្រៀងប៉ារីសនិងរដ្ឋធម្មនុញ្ញពីរនេះគឺជាច្បាប់ប្រចាំត្រកូលអ្នកធ្វើនយោបាយជាតិខ្មែរមិននយោបាយអាយ៉ងយួនការពីនយោបាយជាតិខ្មែរស្ត្រីរៀនឯកសារពីរសំខាន់ណាស់ជាមូលដ្ឋានគ្រឹះក្នុងការបង្កើតច្បាប់តូចតូចនានាតែយើងរៀនច្បាប់តូចអត់រៀនច្បាប់កម្ពុជាដល់ពេលអាច្បាប់តូចនឹងវាខុសលខេលខាវាអញ្ញាអញ្ញាយើងអត់ដឹងផងរៀនច្បាប់ពីរហ្នឹងពីរស្ត្រីអាចធ្វើនយោបាយបានគឺត្រូវតែពង្រឹងឲ្យស្ត្រីចេះធ្វើការងារសង្គមបងប្អូនពួកយើងមានកម្មវិធីមួយឈ្មោះថាកាតាញូកាតាវេទីគឺមានបំណងមានឆន្ទៈដ៏មោះមុតឲ្យស្ត្រីខ្មែរឲ្យមនុស្សខ្មែរមិនថាស្ត្រីទេបរិសុទ្ធឲ្យតែពូជខ្មែរស្នេហាជាតិចូលរួមសកម្មភាពនេះសិក្សាអំពីវប្បធម៌ជាតិអំពីប្រវត្តិសាស្ត្រជាតិអំពីសេដ្ឋកិច្ចជាតិអំពីនយោបាយជាតិចេះធ្វើនៅកម្មវិធីសប្បុរសនានាជួយចាស់ជរាជួយជនពិការការដែលលើកតម្កើងឲ្យមនុស្សស្រីចាប់បានចូលរួមសកម្មភាពសង្គមពេលនោះគួរក្បាលរបស់គាត់ស្រឡះល្អគាត់បាក់គាត់អាចចេះពិចារណារកអអាអានឹងវាចឹងបានអីចឹងបានអញ្ចឹងមនុស្សស្រីដែលមានដំណើរវែងឆ្ងាយស្គាល់ភូមិស្គាល់ឃុំស្គាល់ស្រុកស្គាល់ខេត្តស្គាល់ប្រទេសទឹកចិត្តគាត់ប្រពន្ធប្រទេសចេះធ្វើនយោបាយហ្នឹងកុំហាមគាត់អរគុណណាស់លោកពូសុខនឲ្យគាត់ធ្វើអាជីវកម្មគាត់បកមុខរបររស់ស៊ីចិញ្ចឹមជីវិតគឺនោះគឺជាកលុះទី3ចង់ឲ្យស្ត្រីចេះធ្វើនយោបាយហើយក្លាហានក្នុងការធ្វើនយោបាយហើយធ្វើនយោបាយមាននិរន្តរ៍គឺស្ត្រីត្រូវមានជីវភាពធូរធារស្ត្រីអាចរៀនជំនាញមួយជីវិតអ្នកត្រូវរៀនជំនាញមួយតែបើយើងជាបងជាប្អូនជាឪពុកមានម្ដាយមានជាឪពុកម្ដាយជាអាណាព្យាបាលជាកូនជួយទំនុកបំរុងម្ដាយយើងបងប្អូនស្រីរបស់យើងឲ្យគាត់មានជំនាញតោះបបួលគេធ្វើព្រោះនយោបាយវាមិនមែនធ្វើតែមួយជំនាន់យើងចប់ទេមួយជំនាន់យើងចប់គឺជំនាន់កូនចៅជំនាន់ក្រោយត្រូវបន្តដូចសភាបច្ចៈអញ្ចឹងស្ត្រីគឺជាអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនខ្មែរតាំងពីកើតរហូតដល់ស្លាប់មនុស្សស្រីទំនៀមទម្លាប់ប្រពៃណីរបស់យើងមនុស្សនៅជាមួយម្ដាយមានរឿងអាសន្នកើតឡើងយកដីរួយក្បាលសូមឲ្យម៉ែអើយជួយកូនផងមានរឿងអាសន្នអន់ក្រម៉ែអើយជួយកូនផងជាទូទៅមិនទាំងអស់ទេមនុស្សនឹកម្ដាយជាងនឹកឪពុកភាពស្និទ្ធស្នាលរបស់យើងជាមួយម៉ែខាងជាងឪពុក